ហើយស្លាប់ដោយអស់ដោយស្លាប់ដោយកម្មពៀមកកាត់ផ្ដាច់នឹងនៅក្នុងសម័យពុទ្ធកាលហ្នឹងក៏លោកសំដែងដែរ ដូចជាព្រះមហាមុគលានញាតិញោមពុទ្ធបរិស័ទប្រុសស្រីដែលញោមញាតិធ្លាប់បានស្ដាប់ហើយ ដែលអាត្មាភាពធ្លាប់បាននិទានប្រាប់ពីខាងដើមហើយ។ ព្រះមហាមុគលាននឹងកើតអីបានជាលោកកើតជាតិណាណាត្រូវចោលទាំងឡាយនឹងកាប់សម្លាប់គ្រប់ជាតិទាំងអស់ណែ ឲ្យតែលោកកើតមកត្រូវគេកាប់សម្លាប់គ្រប់ជាតិទាំងអស់500ជាតិញាតិញោម។ ហើយសហេតុអីបានជាលោកត្រូវចោលនឹងហេតុអីបានជាមកកាប់លោកគ្រប់ជាតិដូច្នោះ ថាពីអតីតនឹងចាស់កាលពីដើមមក ព្រះមហាមុគលាននឹងតែងតែបំរើនៅមេត្តាបិតានឹងរបស់ខ្លួននឹងជារឿយរឿយ មេត្តាបិតារបស់ខ្លួននឹងខ្វែងអាភ្នែកនឹងខ្វាក់ទាំងគូអញ្ចឹងទៅញាតិញោមប្រុសស្រី ព្រះមហាមុគលាននោះតែងតែបំរើនៅមេត្តាបិតារបស់ខ្លួនឯងតាំងពីបុរាណមក។ ដល់ថ្ងៃមួយមេត្តាបិតារបស់ខ្លួននឹងនឹកឃើញតែកូនខ្លួនឯងនឹងបំរើខ្លួននឹងពិបាកណាស់ ដល់ពេលអញ្ចឹងទៅក៏ប្រាប់ព្រះមហាមុគលានតកូនឯកូនកូនឯងបំរើមេដាបៃតានឹងម្នាក់ឯងនឹងពិបាកហើយ ចឹងទេកូនឯងធ្វើម៉េចយកប្រពន្ធគេទៅកូនឯងញាតិញោមប្រាប់តួអង្គព្រះមហាមុគលានថាអញ្ចឹងថាកូនឯងយកប្រពន្ធគេទៅកុំឲ្យមើលម៉ែផងទៅធ្វើការផងពិបាកណាស់។ ព្រះមហាមុគលាននឹងតែងតែបង្កែកថាម៉ែខ្ញុំមិនយកទេ កាលណាទៅយកទៅខ្លាចពេញចិត្តពេញចិត្តអាម៉េច ព្រោះម៉ែខ្វាក់ភ្នែកទាំងពីរ អញ្ចឹងខ្លាចគេមកមើលបំរើនឹងបានអត់វង អញ្ចឹងខ្លាចគេថ្ងៃក្រោយគេមិនមើល តែងតែប្រកែកគ្រប់អញ្ចឹងអញោមប្រកែកតែមិនយកទេ។ ដល់ពេលម៉ែហ្នឹងអំបចោះអំបឡើងមួយថ្ងៃអំបមួយថ្ងៃអំបក៏យកប្រពន្ធទៅ ហើយយកប្រពន្ធអញ្ចឹងទៅរាល់ថ្ងៃប្រពន្ធនឹងចេះតែបំរើឲ្យមេដាបៃតានោះ ដល់ឲ្យយូរយូរយូរទៅចេះតែធុញដែរ មិនដឹងធ្វើម៉េចម៉ែនោះខ្វាក់ភ្នែកទាំងពីរ ចេះតែរោគនឹកព្រះមហាមុគលានទៅធ្វើការស្រុកឆ្ងាយអញ្ចឹងទៅប្រពន្ធនឹងនៅមើលម៉ែម្នាក់ឯង ដល់ពេលអញ្ចឹងក៏ធ្វើវិធីសាស្ត្រក៏ធ្វើល្បិចប្រាប់ព្រះមហាមុគលានតបងឯងដឹងទេ បងឯងទៅធ្វើការស្រុកឆ្ងាយអត់ដឹងទេ មេដាបៃតារបស់បងឯងហ្នឹងណាដែលគាត់នៅរាល់ថ្ងៃហ្នឹងពិបាកចិញ្ចឹមណាស់បង ពិបាកណាស់ បើស៊ីបាយក៏មិនស៊ីបាយក៏មិនស៊ី ពិបាកខ្ញុំចិញ្ចឹមមើលថែណាស់ណែ។ ព្រះមហាមុគលានតែងតែអញ្ចឹងប្រាប់ប្រពន្ធហ្នឹង តែងតែប្រាប់ព្រះមហាមុគលានរឿយរឿយអញ្ចឹង ដល់តែប្រាប់ញយញយអញ្ចឹងរាល់ថ្ងៃ ព្រះមហាមុគលានអត់ជឿទេ ពីព្រោះមេដាបៃតារបស់ខ្លួនឯងមិនដែលមានរឿងអញ្ចឹងទេ។ ដល់ថ្ងៃក្រោយប្រាប់ចោះប្រាប់ឡើងញាតិញោមប្រុសស្រីនឹកឃើញតែប្រពន្ធនឹងប្រាប់នឹងប្រកាសជាមានរឿងអញ្ចឹងមែនហើយ ហើយអញ្ចឹងក៏គិតជាមួយនឹងប្រពន្ធថាឯងធ្វើម៉េចចង់ឲ្យម៉ែខ្ញុំចេញឬក៏ម៉េច? ព្រះមហាមុគលានប្រពន្ធនឹងក៏ប្រាប់ថាបងអាបើបងឯងនៅជាមួយម៉ែទៀតខ្ញុំមិននៅជាមួយទេ ហើយបើបងឯងចង់នៅជាមួយខ្ញុំធ្វើម៉េចបងឯងស្លាប់ម៉ែឪបងឯងចោលទៅបងណែ ថាអញ្ចឹងញោមញាតិញោមថាអញ្ចឹង។ ដល់ទៅពេលអញ្ចឹងព្រះមហាមុគលាននឹងកាលពីអតីតនឹងបំរើមេដាបៃតារបស់ខ្លួនឯងណាស់ ដល់នឹកឃើញតែបើអញយកប្រពន្ធមកដូចវាស្រួលមួយយ៉ាងដែរ បើម៉ែឪដូចចាស់ហើយបើឥឡូវស្លាប់ម៉ែឪចោលតែហ្មងទៅញោមណែ ស្លាប់មេដាបៃតាអញ្ចឹងតែហ្មង។ ដល់ទៅពេលអញ្ចឹងប្រាប់ប្រពន្ធតឯងតែយើងសម្លាប់ម៉ែឪបងហ្នឹងតើរកពិធីយ៉ាងម៉េចសម្លាប់ម៉ែឪនឹងចោលបាន? ប្រពន្ធនឹងតែស្រួលទេ បើបងឯងចង់សម្លាប់មេដាបៃតារបស់បងឯងចោល ប្រាប់គាត់ទៅ ប្រាប់គាត់ទៅយកគាត់ទៅលេងបងប្អូននៅស្រុកទៅបាន។ យកមេដាបៃតារបស់ខ្លួននឹងយកធ្វើជាល្បិចយកទៅលេងនៅស្រុក ដល់ទៅពេលយកម៉ែឪទៅដាក់នៅលើអាទេសទៅដាក់ទៅថ្ងៃដាក់ទៅចំក្នុងព្រៃមួយ ព្រៃនឹងសម្បូរចោល បានកូនរបស់ខ្លួនឯងតួអង្គព្រះមហាមុគលាននឹងទៅដល់ព្រៃក៏ប្រាប់ម៉ែតាម៉ែឪឯងធ្វើម៉េចកាន់គោនឹងឲ្យជាប់ ខ្ញុំទៅរកមើលតាមផ្លូវក្រែកមានចោលនៅតាមផ្លូវស្ទាក់វាយ ខ្ញុំទៅមើលផ្លូវមុនណា។ ដល់ទៅពេលអញ្ចឹងទៅម៉ែឪមានដឹងឯណាខ្វាក់ភ្នែកទាំងពីរនោះញាតិញោមព្រះមហាមុគលានធ្វើដើរទៅទៅមុខទៅក៏ស្រែកថាយើងជាចៅយើងនឹងសម្លាប់អ្នកឯងហើយណែប៉ុន្តែអត់មានចៅឯណាទេគឺកូនខ្លួនឯងតែមកនិយាយថាយើងនឹងសម្លាប់អ្នកនៅខាងមុខនឹងហើយបានព្រះមហាមុគលាននឹងយកឈើមួយវាយមេដាបៃតារបស់ខ្លួនឯងនឹងទៅញាតិញោមប្រុសស្រីវាយមេដាបៃតារបស់ខ្លួនឯងដល់ទៅពេលវាយមេដាបៃតារបស់ខ្លួនឯងដូច្នោះហើយមេដាបៃតាដែលខ្វាក់ភ្នែកទាំងពីរណាញោមនឹកឃើញកូនស្រេចនឹកឃើញស្រីត្មងតាលោកចៅហើយបើវាយខ្ញុំសម្លាប់ចោះប៉ុន្តែធ្វើម៉េចទុកជីវិតកូនប្រុសរបស់ខ្ញុំផងណែខ្វាក់ភ្នែកទាំងពីរប៉ុន្តែកូននោះអត់បានគិតឯណាញាតិញោមប្រុសស្រីដល់ទៅពេលវាយអញ្ចឹងស្រីប្រាប់ចឹងមកស្រីតាកុំសម្លាប់កូនរបស់ខ្ញុំហើយប្រាប់កូនផងកូនឯងរត់ទៅកូនកុំមកកន្លែងម៉ែពីព្រោះចៅកំពុងតែមកវាយម៉ែហើយកូនបានព្រះមហាមុគលាននោះដែលកំពុងតែវាយម៉ែឪខ្លួនឯងឮពាក្យមេដាបៃតារបស់ខ្លួនឯងដូច្នោះក៏ធ្វើជាសលេងធម្មតាតែខ្ញុំមកវិញហើយម៉ែខ្ញុំមកវិញហើយខ្ញុំដេញចោលរត់អស់ហើយប៉ុន្តែតាមពិតទៅកូនខ្លួនឯងកំពុងតែវាយសោះបានដឹកមេដាបៃតារបស់ខ្លួនឯងនោះយកទៅដល់ផ្ទះទៅប្រមាណក្រោយថ្ងៃមកក៏ស្លាប់មេដាបៃតាទាំងពីរនាក់ហ្នឹងទៅគ្រាន់តែបាបកម្មតែប៉ុណ្ណឹងដែលស្លាប់កើតរាប់រយជាតិ500ជាតិត្រូវគេវាយ500ជាតិនឹងគ្រប់ជាតិទាំងអស់ឲ្យតែកើតមកត្រូវគេវាយធ្លាក់ទៅក្នុងមហានរកគ្រប់ជាតិទាំងអស់ដោយសារអីដោយសារតែបាបកម្មសម្លាប់មាតាបិតាឈ្មោះថាអនន្តរិយកម្មទោះបីកើតមកក្នុងសម័យពុទ្ធកាលដែលកើតមកក្នុងសាវករបស់ព្រះអង្គតួអង្គព្រះមហាមុគលាននឹងជាអីញាតិញោមជាសាវកឆ្វេងមិនអញ្ចឹងហើយអគ្គសាវកផ្នែកលោកខ្លាំងអីគេយាយលោកខ្លាំងអីគេលោកខ្លាំងដោយរិទ្ធមិនចឹងលោកខ្លាំងដោយរិទ្ធប៉ុន្តែហេតុអីបានខ្លាំងដោយរិទ្ធហើយហេតុអីបានចោលទាំងឡាយនឹងកាប់សម្លាប់លោកហេតុអីបានលោកមិនហោះទៅបាត់ទៅដោយសារអីដោយសារតែកម្មពៀនឹងត្រូវមកផ្ដាច់អញ្ចឹងហើយយ៉ាងណាមិញយើងនឹងដូចគ្នាអ្នកខ្លះនៅភូមិសុកគេស្រឡាញ់គ្រប់គ្នាស្រាប់តែស្លាប់បាត់បង់ជីវិតទៅដោយសារអីដោយសារតែមានកម្មពៀមកកាត់ផ្ដាច់ហើយកម្មពៀនឹងមានមកដល់យើងគ្រប់គ្នាទាំងអស់ឲ្យតែយើងកើតជាតិណាណាត្រូវតែកម្មនឹងមកកាត់ផ្ដាច់អញ្ចឹងហើយបានយើងតែងតែធ្វើបុណ្យពិធីផ្សេងដូចជាពិធីកាត់គ្រោះអីជាដើមនឹងដើម្បីអីថាដើម្បីរំដោះគ្រោះកម្មពៀក្រែកជាមានពៀចំពោះគ្នាកាលពីអតីតហើយកាលពីអតីតនឹងយើងអត់ដឹងទេកាលពីអតីតយើងសាងកម្មអីពីមុនមកជាមួយអ្នកណាជាមួយអីគឺយើងមិនដឹងទេណាញោមណា។